លោកអីលោកអ៊ិនភួងនៅសង្កាត់លេខ5ក្រុងភ្នំពេញសួរមកអំពីពាក្យថាជួបពាក្យពីម៉ាត់មុនគឺហេងនិងសូយអហេងសូយអស់លោកអ្នកជំនួញលោកនិយាយទេអាត្មាក៏ចេះនឹងប្រកបដែរដឹងពាក្យចិនប៉ុន្តែខ្មែរក៏និយាយតាមគ្នាទៅតើអញនេះវាសូយដែរវិញសូយនេះបើពាក្យអ្នកនេសាទត្រីសាច់អីគេនិយាយថាឆ្នែងហើយគេថាបងឯងហេងគាត់បើជាងខ្ញុំខ្ញុំសូយប៉ុន្តែពាក្យហ្នឹងបើតាមពិតតែអ្នកជំនួញទេជួញទៅខាតវាមិនសូវចំណេញអីគេថាវាសូយកាលណាបានចំណេញបានប្រយោជន៍ច្រើនគេថាវាហេងឬគេនិយាយថាអញ្ចឹងឥឡូវនិរាប់រៀបតាមពាក្យលោកថាហេងនិងសូយតើពាក្យទាំងពីរនេះជាពាក្យខ្មែរយើងឬជាពាក្យសាសដទៃទេណែលោកនិយាយថាសាសនឹងត្រូវខ្លះខុសខ្លះសូមជម្រាបពាក្យថាសាសលោកសរសេរត្រូវហើយគឺសាសនៈគេសំដៅតែលទ្ធិទេដូចជាយើងខ្លះនិយាយថាសាសបារាំងសាសចិនសាសចាមសាសអីនោះនិយាយនឹងគេសំដៅតែសាសនាដែលគេគោរពគេកាន់ទេគេហៅសាសព្រោះដូចជាខ្មែរយើងគេសួរថាឯងជាសាសអីតែខ្ញុំពុទ្ធសាសជាសាសពុទ្ធគឺថាសាសនៈនោះប្រែតែពាក្យព្រានបដៅប៉ុន្តែគេនិយាយខ្លីទៅបើហៅឲ្យត្រូវតាមបាលីគេថាសាសនិកខ្ញុំជាពុទ្ធសាសនិកខ្ញុំជាគ្រិស្តសាសនិកខ្ញុំជាអ៊ីស្លាមសាសនិកសំបាលីគេអីគេទៅចាប់បាននិយាយជាសម្រាយសម្រាយទៅមិនរួចទេពោះពិសាសទៅលទ្ធិលទ្ធិបាលីទៀតអូដឹងថាអីបើថាជាសម្លាយថាខ្ញុំជឿតាមពាក្យប្រដៅប្រពុតប្រពុតហ្នឹងនៅតែបាលីទៀតអូនេះកិច្ចឃើញណាឥឡូវថាខ្ញុំជឿតាមពាក្យប្រដៅរបស់លោកអ្នកត្រាស់ដឹងអានេះខ្មែរសុទ្ធដល់ត្រាស់ដឹងធរធរសង្សើទៀតបានថាកិច្ចបំផុតបុរាណលោកនិយាយមកហើយយើងទៅដោះដៃវាមិនរួចហេតុនោះគេមិនថាសាសទេគេថាជាតិជាតិសាសជាតិដូចជាតិខ្មែរដូចជាតិវៀតណាមដូចជាតិណាណាគេហៅជាតិគឺកំណើតគេនៅប្រទេសគេវាមានជាតិគេនីមួយនីមួយក្នុងប្រទេសនីមួយនីមួយមានមនុស្សជនមានជនជាតិដទៃដែលមកនៅប្រស្រ័យរករបស់ប្រយោជន៍ទៅមានជាតិទីទៃទីទៃបើលុះតែអ្នកនោះឯងលះជាតិខ្លួនស្រឡាញ់ជាតិដែលខ្លួនមកនៅនោះជាតិប្រទេសដែលនៅគេចូលជាតិយើងក៏ជាតិស្រាប់ហើយពាក្យអស់នេះគឺថាគេចូលជាតិដូចថាអូគាត់ជាបារាំងប៉ុន្តែគាត់ចូលជាតិខ្មែរនៅតែសាច់ឈាមជាបារាំងអញ្ចឹងប៉ុន្តែគេចូលជាតិខ្មែរអខ្មែរនេះចូលជាតិបារាំងអាហ្នឹងគេហៅជាតិឯសាសនោះគឺសាសនាដែលគេគោរពហើយគេជាអ្នកទទួលគោរពសាសនាហ្នឹងគេឲ្យឈ្មោះថាសាសបើគេនិយាយតាមបាលីគេថាពុទ្ធសាសអីទៅអ៊ីស្លាមសាសឬព្រាមសាសព្រាមអីចឹងទៅអានឹងកុំច្រឡំសាសនិងជាតិដែលលោកសេលោកថាសាសដទៃហើយបើពាក្យសាសដទៃម្ដេចក៏វិទ្យាជាតិយើងយកមកនេះមិនចេះយើងយកពាក្យនេះមកប្រើក្នុងការផ្សាយដូចជាផ្សាយនាទីកំសាន្តតាមដំណើររថយន្តរាល់ថ្ងៃសៅរ៍និងអាទិត្យគេព្រមានទៅអ្នកបើករថយន្តថាហេងថាសូយដែរលាក់ទេតែនេះអាត្មាមិនรับរងពាក្យនឹងទេពីព្រោះពាក្យនេះវាដោយពីចិនពីអីមកទេប៉ុន្តែថាលោកក៏ជ្រាបហើយគឺថាហេងគេសំដៅថាវាមានលៀបមានប្រយោជន៍កាលណាវាសូយអានឹងគឺវាមិនបានប្រយោជន៍វាខាតវាអីទៅក៏គេប្រើយើងប្រើគេទៅ គេប្រើគេទៅខ្មែរថាស្វាក់ស្វាស្វាកសង្កត់ពីលើស្វាក់បានសេចក្តីតែពួកនេសាទដែលយើងធ្លាប់និយាយអ្នកបរបាញ់អ្នកដេញសត្វក្នុងព្រៃដូចដេញកន្សាយដេញអីជាដើមតែថ្ងៃណាវាចេះតែបានអានឹងគេថាថ្ងៃនេះស្វាក់ណាស់វ៉េតើវាមិនស្វាក់មិនឮថាអីគ្រូពីនឹងទេថាថ្ងៃនេះឆ្នែងស្វាក់គូនឹងឆ្នែងអាឆ្នែងបានសេចក្តីថាគ្មានបានវាចេះតែខុសចេះតែមិនប្រទះនឹងពាក្យខ្មែរយើងអញ្ចឹងបើលោកចង់និយាយតាមខ្មែរទៅថាស្វាក់ថាឆ្នែងនោះប៉ុន្តែវាប្រទះតែដែលគេប្រើទៅលើថាខាងនេសាទតាមទំនៀមនោះថាបើចេញទៅនេសាទអញ្ចឹងទៅប្រទះលោកសង្ឃប្រទះយាយជីប្រទះអ្នកកាន់សិលនោះគេមិនសប្បាយចិត្តទេគេថាមួយឆ្នែងណែមានមកលេងគ្នាតែនឹងទៀតមិនចង់ឲ្យឃើញលោកឃើញអីតែឃើញលោកនេះលោកព្រឹកហ្នឹងឆ្នែងអញនេះណាវិញទោះគេថាលោកសង្ឃមិនសម្លាប់សត្វដល់ទៅប្រទះលើមេមិនសម្លាប់សត្វវាឆ្នែងទេស្វាក់ទេគាត់រកឃើញដែរគាត់ថាគឺទៅតាមទូមង្គមយល់ថាមិនមែនជាពាក្យខ្មែរយើងទេហើយខ្មែរក៏មិនខ្វះពាក្យនេះដែរតាមស្លុកស្វាយរៀងគេថាស្វាក់ទេចាំទៅស្វាយរៀងនេះណាក៏ហៅស្វាក់ដែរស្វាក់ឆ្នែងស្វាក់ឆ្នែងអញ្ចឹងស្របនឹងពាក្យថាហេងឆ្នែងគាត់ចេះអមហើយស្របនឹងពាក្យថាសយត្រូវហើយសួរមកនឹងយល់រួចទៅហើយបើនិយាយពីពាក្យជាន់ខ្ពស់ក៏មិនខ្វះដែរដូចជាថាវាសនាភពសំណាងស្របនឹងពាក្យថាហេងត្រូវដែរប៉ុន្តែមិនចំទេវាសនាដល់លោកនិយាយចឹងកាន់តែវែងវាសនាបាលីវាសនៈវាសនានឹងវានិយាយពីចរិយារឹកកំណើតរបស់ខ្លួនតើនេះយើងបើគិតមិនដល់ស្មានថាជាសំព្រេងសំណាងពីមុនតែតាមពិតវាសនាមិនមែនជាព្រេងសំណាងឲ្យលៀបឲ្យប្រយោជន៍ទ្រព្យសម្បត្តិទេគេនិយាយពីរឹករបស់មនុស្សតនេះសូមអ្នកសួរសង្កេតទៀតចុះមនុស្សយើងមានវាសនាមិនត្រូវគ្នាទេរាល់រូបទាំងអស់កូនមួយមួយក្រុមមួយគ្រួសារកើតពីមេដាបិតាមួយក៏មានវាសនាខុសគ្នាដែរកម្រណាស់ដែលត្រូវគ្នានោះវាសនានោះគឺរឹកពីកំណើតដូចមនុស្សខ្លះកើតឡើងជាអ្នកកម្មមិនកម្មមដល់និយាយអីឡើងចូលចិត្តឆ្កាដៃចូលចិត្តដូចពីរំអាហ្នឹងវាសនាដែរដើរលឿនដើរដំណើរបែបដូចជាបោះជើងវែងវែងដើរដំណើរជ្រិញជ្រុំអីទាំងអស់នឹងរឹកពីអញ្ចឹងគេហៅវាសនានិយាយតាមគម្ពីរសាសនាយើងលោកនិយាយថាវាសនានោះមានតែប្រពុតទៅទៅកាត់បានកាត់ដាច់ទៅមកតែបានត្រាស់ជាប្រពុតហើយអស់ហើយវាសនាចាស់រឹកពីចាស់អស់គឺថាសិតតែរឹកពីប្រពុតទៅមកឯត្រឹមថ្នាក់ព្រះបច្ចេកពុទ្ធក៏ជាអរហន្តដែរនឹងសាវកព្រះសូម្បីសាវកឆ្វេងស្ដាំដោយព្រះសារីបុត្រប្រមុខកលៀនជាដើមគេហៅអាសីតិមហាសាវកនោះទាំងអស់ដែលព្រះលោកលើកថាជាអ្នកឆើតក្នុងសាសនានឹងមាន80អានេះសុទ្ធតែព្រះអង្គពំបួសផ្ទាល់អស់លោកទាំងនេះសុទ្ធតែមានសំណាងខ្ពស់ខ្ពស់កសាងមកអស់1សែនកម្មក៏លះវាសនាមិនបានទេទោះបីបានជាអរហន្តហើយនៅតែវាសនាចាស់នឹងជាប់មិនខានតបានគេតំណាលពីភាសារិបុត្រសាវកស្ដាំរបស់ព្រះ ដែលលោកបានជាអរហន្តសាវកហើយតែទៅតំណាឲ្យតែមានបលាយមានផ្លូវកហេងផងលូតផ្លោតលូតទៅផ្លោះផ្លោតផ្លោតហើយរឹកព្រះអរហន្តនោះមិនត្រូវផ្លោះអញ្ចឹងទេគឺនឹងឈឹងណាប៉ុន្តែសារិបុត្រនោះផ្លោតទៅណាតែចុះមិនគឺភាសារិបុត្រនឹងអញ្ចឹងថាធ្លាប់កើតជាស្វាច្រើនជាតិណាជាតិពីមុននោះវាញយពេកកើតជាស្វាម្ល៉េះរឹកស្វានឹងវាមិនបាត់វាជាប់មកអានឹងគេហៅវាសនាហើយដូចជាពិលិនវច្ឆៈពិលិនវច្ឆៈនឹងលោកជាអរហន្តដល់ជួបការអីភ្ញាក់អីចេះចុះលោកថាវាសរិវាផ្លាត់ប្រអស់លោកថាវាសរិវាសរិនឹងប្រែទៅមិនល្អដូចជាខ្មែរយើងផ្លាត់មកថាអីថាអីមិនបាច់ធ្លាយចេញទេហ៎អានឹងគេហៅវាសនាធ្វើមិនបាត់ទេលោកទុកជាពឹងរៀនមិនក៏មិនបាត់ដោយអាត្មានិយាយពីខ្លួនឯងthấyមិនដឹងថាវាសនាខ្លួនអញ្ចឹងអាត្មាថាបើនិយាយតាមធម្មតាទេសនាអីវ៉ាន់ចង់ទេឲ្យធ្វើបែបដូចជាគេកើតទុកដូចគេបែបសង្វេគក៏ទៅរួចតែបើបង្រៀនគេឬឲ្យមានគេសួរដោះស្រាយអានឹងក៏និយាយយ៉ាងឥឡូវនិយាយនោះខ្លាំងខ្លាំងដូចបែបខឹងណាស់ណាអញ្ចឹងគឺបង្រៀនគេយូរឆ្នាំមកដោយអស់លោកក៏ជ្រាបធ្វើជាអ្នកបង្រៀនបាលីមានអីតាកាន់ដីសបបុកតាមឡូនឹងតាមមើលសួរថាអ្នកនិយាយពយល់យ៉ាងម៉េចយល់ទេធ្វើថ្មឹងនឹងនឹងឡើងតាមឡូតាំងទៅគេពយល់ពយល់ហើយពយល់ទៀតសួរទៅនៅទៅតាមតនយល់នឹងដល់ថ្នាក់ហ្នឹងបើមនុស្សមិនដឹងថាអូកាចណាអីក្អាងអីចេះចុះតែមិនមែនកាចទេគឺមកអំពីចង់ឲ្យគេយល់នោះម្ល៉េះហើយវាកទិញក៏ទាំងនឹងជាវាសនាចាស់មិនត្រូវគ្នាទេបានជាខ្មែរបុរាណគេហៅមនុស្សដំណើរតម្រៃមនុស្សដំណើរខ្លាមនុស្សដំណើរគោហើយលោកឃើញស្រាប់ហើយមនុស្សយើងដើរដំណើរវាខុសគ្នាណាខ្លះដើរអញ្ជោចអញ្ជោចខ្លះបែបជើងនឹងស្រាវខ្លះបែបជ្រឹមជ្រុំអានឹងសុទ្ធតែវាសនាយល់ទេវាសនានឹងប្រែថាបុព្វចរិយាគឺរឹកដើមដែលធ្លាប់តែនៅមកវាសនាប្រែថាការនៅគឺដែលវាដេកនៅនឹងចិត្តនឹងមកដល់ស្លាប់កើតស្លាប់កើតអញ្ចឹងកើតស្លាប់កើតស្លាប់វាអាវាសនាដើមដែលសន្សំមកយូរនោះវាមិនបាត់ឯអ្នកនិយាយសពថ្ងៃតែខ្ញុំមកគ្មានវាសនាគេបងអើយនិយាយនោះមិនត្រូវទេគ្មានវាសនាមនុស្សអត់ណាអត់វាសនាទេរឹកដើមគេហៅវាសនាសំណាងព្រេងភពព្រេងអានោះក៏បានទៅលើបុណ្យលើកុសលលើរាសីហើយលោកសួរនេះលោកដាក់ថាវាសនាមិនត្រូវទេមកប្រើក្នុងពាក្យថាហេងថាសយមិនត្រូវទេបើភពសំណាងអានេះមែនប៉ុន្តែភពព្រេងសំណាងវាចេញមកយើងមើលមិនឃើញទេគេហៅបុណ្យភពគេហៅភពព្រេងភពពៈប្រែថាគួរភពពៈនឹងថាគួរដែរព្រោះជាបើតាមដែលកំណើតពាក្យដែរមកពីភៅប្រែថាតោតប៉ុន្តែដល់យកវៈជាពៈទៅជាភពពៈប្រែថាគួរដោយថាអភពពូកាតងមិនគួរធ្វើទេតែដាក់អមកថាអភពអភពប្រែថាមិនគួរពីមនុស្សអភពដល់យើងយកមកនិយាយទៅគឺថាមនុស្សអត់បុណ្យអត់សំណាងអភពនោះព្រោះបើថាគេមានភពមកដូចជាកូនចៅទៅរៀនម៉ែម៉ែឪនៅអ៊ីស្រាអែលក្រទាល់ផងស្រាប់តែមកដល់មានលោកនេះលោកនោះយកទៅថែទៅចិញ្ចឹមជួយទំនុកបំរុងអានឹងគឺប្រសើរថាអេគេមានភពមក មានភ័ព្វគឺថាមានសំណាងហ្នឹងឯងគឺថាដែលវាគួរវាចេះតែគួររបស់គេហ្នឹងមិនចេះមិនគួរណាអានេះគេហៅភ័ព្វអាភ័ព្វគឺថាគ្មានការគួរប៉ុន្តែយើងសម្ដៅសេចក្តីថាជាមនុស្សតែងតែប្រទះទៅលើការមិនប្រកបលោកថានេះប្រែថាហេងត្រូវហើយត្រូវដែរបរាជ័យចង្រៃអាភ័ព្វស្របនឹងពាក្យថាសួយតាមតែឆ្លាក់ឆ្លើយចុះប៉ុន្តែថាបើប្រែឲ្យចំសួយនឹងវាស្រាលណាស់ហើយពាក្យថាបរាជ័យថាចាញ់គេចង្រៃនោះគឺថាឧបទ្រពអពមង្គលវាមកចោមរួមអាភ័ព្វនោះប្រែថាមនុស្សមិនគួរក្នុងការបានក្នុងការស្រួលគេហៅថាអាភ័ព្វហើយសួយហេងនេះបើតាមគេនិយាយទៅគេចំពោះតែរឿងលៀបទេរឿងការបានទេហើយច្រើនតែអ្នកជំនួញផងរកទទួលទានទៅកាក់កបខ្មែរហៅកាក់កបក៏បានអាហ្នឹងគេថាអញនេះឥឡូវឆ្នាំនេះហេងណាបងខ្ញុំទេអ្នកដទៃគេសរសើរទេបងឯងហេងខ្ញុំស្រួយចេះតែខាតបងអត់បានការទេអាហ្នឹងពាក្យហ្នឹងជាពាក្យអ្នកជំនួញដល់មកពីចិនពីអីគេនិយាយទេក៏ដូចជាឈិនឆៃចឹងអាឈិនឆៃទៅណាកុំរវល់ពាក្យហ្នឹងវាពាក្យមកពីក្រៅតែយើងប្រើជាពាក្យសាមញ្ញក៏មានជាពាក្យក្នុងអក្សរនំក៏មានសូមសម្ដេចជាម្ចាស់សន្មត់យកពាក្យណាមួយឲ្យស្របនឹងពាក្យថាហេងនិងសួយកុំឲ្យជួនជាតិខ្មែរយើងយកតែពាក្យគេមកប្រើធ្វើប្រងើយទាំងរាជទាំងឯការព្រមទាំងវិទ្យុជាតិផងដែរអាយ៉ាបន្ទោសមកចិត្តអាត្មាមិនហ៊ានรับรองទេពីព្រោះសម្ដីក្នុងស្រុកក្នុងប្រទេសដោយអ្នកបរទេសចូលមកនៅក្នុងប្រទេសយើងយូរយូរដោយសម្ដីនឹងមកខ្លះតាមការលក់ដូរតាមការប្រស្រ័យនេះជាធម្មតាក្នុងលោកអ្នកណានឹងដោះនឹងពេចឲ្យផុតមិនបានទេយើងមិនត្រូវប្រកាន់ថាអូពាក្យនេះយកពីគេពាក្យនេះរបស់ឯងគេយកយើងក៏ពាក្យយើងក៏ប្រើយើងមិនត្រូវប្រកាន់ទេប៉ុន្តែពាក្យហ្នឹងបើជាពាក្យជនបរទេសវាច្រើនតែចូលទៅកាន់ប្រទេសមួយមួយដែលគេប្រើវាច្រើនឃ្លាតសូរស័ព្ទសំឡេងពីពាក្យដើមរបស់គេឧបមាថាដូចជាសៀមខ្មែរលាវសងពាក្យវៀតណាមឯអាត្មាមិនសូវយល់ទេប៉ុន្តែបើខ្មែរសៀមលាវនោះវាយល់ច្រើនណាស់គឺថាយកពីគ្នាមកប្រើប៉ុន្តែបើតាមពិតទៅនិយាយទៅសៀមលាវកុំខឹងអីយកខ្មែរទៅប្រើច្រើនណាស់ហើយយើងខ្មែរយកពីគេមកប្រើក៏មានតែមិនច្រើនដូចគេយកពីយើងបើមិនជឿបើកវចនានុក្រមសៀមលាវមើលចុះទំព័រណាដែលគ្មានពាក្យខ្មែរនោះដូចតិចណាប៉ុន្តែយកទៅថាវាខុសពីខ្មែរទៅដូចជាខ្ទមអាត្មានិយាយខ្លះខ្ទមយើងសរសេរខជើងតដាក់មកពីមុខពីបន្ទួប្រកបយើងថាខ្ទមដល់សៀមយកទៅសរសេរតែសេកតអមតាមសំឡេងអក្សរគេគេអានកាត់ថមពីព្រោះតមហ្នឹងគាត់អានថមអានតែកាត់ថមដល់ខ្មែរមិនចេះថាមិនដឹងថាពាក្យនឹងរបស់ខ្មែរទៅនៅប្រទេសថៃឬចេះថៃថាកាត់ថមនឹងពាក្យថៃអត់មែនចូលទៅសោះហ្នឹងគឺថាយកខ្មែរយើងថាប៉ុន្តែគេថាវាមិនកើតកាលណាពាក្យយើងថាស្លាក់អំដល់ទៅយកទៅប្រើគេប្រើជាស្លាក់អាំពីព្រោះសៀមគ្មានស្លាក់អំចេញសំឡេងជាពាក្យទេឧបមាថាខ្មែរថាតំរួតសៀមថាតំរួតដាក់តំមិនរួតអានេះពាក្យខ្មែរតំរួតមកពីអ្នកត្រួតហើយត្រួតនឹងទៀតគាត់យកទៅថាត្រួតដែរក៏ប៉ុន្តែគាត់ទៅសេត្រួតចោលពីមុខចោលហ្នឹងសំឡេងជាតប្រកបដូចខ្មែរយើងអានថាត្រួត ដូចជាត្រាប់ត្រាប់ខ្មែរថាត្រាប់តម្រាប់ពាក្យខ្មែរថាតម្រាប់មកពីអ្វីដែលយើងធ្វើត្រាប់ដល់ស្រាប់ក៏យកទៅប្រែថាតារាប់ស្ដាប់តរាប់ហ្វាំងស្ដាប់ពាក្យខ្មែរថាស្ដាប់អញ្ចឹងក៏អានស្ដាប់ហើយអាត្រាប់នៅតែត្រាប់ហើយអាហ្វាំងនោះសៀមថាស្ដាប់ម្ល៉េះហើយអាស្ដាប់ត្រាប់ហ្វាំង3ម៉ាត់ហ្នឹងនៅតែស្ដាប់មួយម៉ាត់អានេះគឺយើងគឺមិនប្រកាន់យើងក៏មិនត្រូវប្រកាន់ទេអានេះពាក្យបដោយមករកគ្នាទេសូមលោកអ្នកសួរកុំឆ្ងល់ទេប៉ុន្តែបើយើងចេះខ្មែរហើយយើងចង់ប្រើជាភាសាយើងយើងប្រើទៅប៉ុន្តែបើប្រទេសលើភាសាគេយើងប្រើឧបមាថាសៀមគេថាម៉ត់ចត់ចង់ធ្វើឲ្យម៉ត់ចត់គេថាធ្វើឲ្យម៉ត់ចត់ខ្មែរយើងមកសរសេរម៉ត់ចត់អាហ្នឹងពាក្យគេយល់ប៉ុន្តែយើងប្រើវាយូរទៅយើងសរសេរហជើងមកតប្រកបសកត់ពីលើហើយអាចប់នោះវាចប់ដូចជាសក់ផ្លែឈើចប់អញ្ចឹងតែគេអានចប់គេសរសេរហមកគេអានមកមកថាអស់អាចប់នោះថាកត់បើនិយាយតាមពាក្យនឹងទៅថាអស់កត់ទៀតហើយគឺថាចប់ស្រេចហើយប៉ុន្តែដល់បានមកប្រើជាភាសាយើងក៏ដោយគេក៏ដោយថាមកចប់ហើយគឺថាធ្វើឲ្យមែនទែនឲ្យប្រកបទៅជាឲ្យត្រឹមត្រូវថាមកចប់ខ្មែរថាមកចប់ការនេះមកចប់របស់គេណាណាក្បាច់នេះជាងទៅឆ្លាក់មកចប់អានេះភាសាយើងវាដោយពីគ្នាមកវិញយើងមិនប្រកាន់ទេសូមឲ្យលោកអ្នកសួរកុំឆ្ងល់ទេចុះប៉ុណ្ណឹងបានហើយណាប៉ុណ្ណឹងបានហើយរឿងសយរឿងហេងលោកចង់ថាមិនថាទេចុះតែឆ្នែងនឹងស្វាក់មិនមែននិយាយពីរឿងរកស៊ីធ្វើការដកដូរផលប្រយោជន៍ទេគឺនិយាយតែពីរឿងនេសាទទេឥឡូវលោកនេះសួរលោកអីលោកស៊ូស្រីស៊ូស្រីនេះយ៉ាងម៉េចមើលទូលគុំសូមទូលពីស្នើពាក្យដូចថាទៅនេះតំណាងឲ្យសង្ខិតបទខាងបទអមេចេរដ្ឋាភិបាលសរសេរថាសង្ខិតបទខាត់នឹងមានសង្យោគពីលើផងតនឹងជំរួតផងបនឹងតោថាសង្ខិតបទរដ្ឋាភិបាលសរសេរណាអាត្មាមិនដឹងទេពាក្យនេះទូលប្រមគុំធ្លាប់ដឹងមកត្រូវសរសេរថាសង្ខិតបទត្រង់សង្ខិតបទពុំដែលឃើញបំដែលឃើញមិនក៏សរសេរមកកើតដេញជើងលេងនេះសង្ខិតទេមិនមែនសង្ខិតទេសង្ខិតតនឹងប្រែថាបំព្រួញសង្ខិតបទបទដែលគេបំព្រួញគឺ abréviation abrégé អីនេះទេសង្ខិតបទយកដើម្បីមកនិយាយព្រោះថាជាខ្មែរទៅក៏បានគឺបទសេចក្តីដែលគេបំព្រួញគេហៅសង្ខិតតសង្ខិតតនិងសង្ខេបៈដូចតែគ្នាស័ព្ទតែមួយប៉ុន្តែសង្ខេបៈបានសេចក្តីថាដែលយើងហៅសង្ខេបគឺថាគេធ្វើសេចក្តីឲ្យវាខ្លីមកអានេះគេហៅសង្ខេបច្រើនតែសម្ដីទេមិនមែនប្រើទៅលើកាយទៀតទេឯសង្ខិតៈវាទៅជា adjective ទៅជាគុណផ្សំនឹងបទទៅជាសង្ខិតបទឬហៅសង្ខេបបទក៏បានទៀតបានទាំងពីរប៉ុន្តែប្រើពុទ្ធតែវាស្គាល់បាត់ពុទ្ធបទដែលគេបំព្រួនគេពង្រួញឲ្យខ្លីខាងគណៈកម្មាធិការនាយកនៃសមាគមសាស្ត្រាចារ្យហើយយកយកប្រកបខាងនេះតាមត្រូវលោកយល់នឹងថាម៉េចវាពិសេសយ៉ាងម៉េចឲ្យទៅវាប្លែកឡើងឲ្យចំណំទៅប្រទិញប្រទាំងគ្នាប៉ុណ្ណា កាលដែលគេធ្វើវចនានុក្រមពីឆ្នាំ1914នោះដែលកំណើតវចនានុក្រមខ្មែរផ្ដើមដំបូងនោះគេជំនុំជាអក្សរ4តួនេះឯងតើគួរយើងធ្វើបែបណាអស់លោកសរសេរទៀតសរសេរអុកដាក់កមុខទៅដាក់ទៅក្រោមអៅអស្រាក់អុកលូអូបានយកទៅអោដាក់បុញចឹងដល់អេអាអេអាយកអញ្ចឹងទៅអៅទៅសេទៅសេអៅនោះទៅសេអេអាអុយវត្តក៏វត្តទៅលើទៅគេថាយកនឹងឬអីគេមានងងណាគេណាត់ទៅបង្កើតនឹងគេគាត់បើដែរណាហើយកាលនោះគឺសុទ្ធតែអស់លោកចាស់ចាស់នម៉ឺនចាស់របស់លោកលោកណែឧបពុទ្ធសូមីហ្នឹងមនុស្សចាស់តាំងពីជួនផនផ្លែមកកាលកាលដែលបារាំងចូលមកប្រទេសខ្មែរនិយាយយ៉ាងខ្លីទៅគឺលោកពិពុទ្ធសូមីនេះគេធ្វើជារតនធិបេតជានម៉ឺនដួងប្រកូនណាសវណ្ណកោជាមនុស្សសម្បូរសម្ដីលោកធម្មានិកគង់ក៏មកធ្វើដែរលោកចាស់ចាស់ណាព្រោះកាលពីនោះលោកចាស់លោកចង់ចង់ប្រសក់អាត្មាដើមដំបូងគេឲ្យធ្វើស្មៀននេះទៅគេថាអីស្វាត់ទៅគេថាអីសរសេរទៅគឺចាំតាំងពីមួយថ្ងៃដំបូងគេរៀបរកអក្សរនេះគេថាលោកដូចអុកទៅធ្វើអុកហើយបាក់សក់កពីលើយើងលែងប្រើយូរហើយយើងដាក់កពីមុខទៅពីដើមបុរាណជនអាត្មារៀនអក្សរហើយអុកញ៉ានេះគេដាក់អុកអីគេដាក់សក់កពីលើអុកនេះពីលើអុកគេគ្មានយកកមកប្រកបទេអូយងាយទៅអុកញ៉ានេះជាន់នោះឪនោះនៅតែដែរមិនសរសេរអូនឹងវទេគេសរសេរស្លាកអុកដាក់សក់វពីលើអាកងងទៅលើនឹងវចាអានឹងវតែមកលោកសេមែនដូចចិនឆៅដូចវលោកធ្វើឲ្យដូចវហាទៅលោកថាចឹងគេទុកតែមកកំណាត់គេទុកតែមកកំណាត់ដាក់ជុំលើអុកហ្នឹងគេអានឪព្រោះឥឡូវហ្នឹងចង់លុបអោយកចោលអងយកគិតបបួលគ្នាទៅធ្វើអេអាយកគឺអានឲ្យដែរនឹងធ្វើឲ្យទៅជាម៉េចឲ្យគេផ្ដាណាសរសើរយល់បារាំងឬក៏ពពុទ្ធអានឹងគេហៅបែកនាំឲ្យទៅរវល់ឲ្យទៅពិបាកចុះត្រង់អោលោកលោកពិបាកចិត្តលោកលោកធ្វើអោលោកថ្មីត្រង់ឪទៅលោកថាឪលឹកឪឡោកឪឡឪម៉ាល់អីលោកយកអានឹងចេញហ៎លោកងាប់ណាណែណែអ្នកជួននេះប្រាប់ទៅប្រាប់លោកគ្រូថាងាប់ឈរងាប់ឈរប្រាច់មកបែកប្រាជ្ញអីគេជំនុំប្រហែលឆ្នាំហើយគេមិនមែនមនុស្សតែប្តីសប្តាហ៍អីគេមនុស្សណាគេមិនសត្វទេខ្លួនកើតកូនក្មេងមិនចង់ចេះខ្មែរមិនទៅចេះខ្មែរផងតែរៀនតាំងពីជឹងថាទឹកដោះមាត់តែទិញទៅបារាំងឲ្យតែបាត់ទេមួយម៉ាននេះគេគេគេឲ្យធ្លាក់ហើយប្រយ័ត្ននោះភ្លេចទីបំផុតហើយបារាំងនោះយកទៅណាអស់ណាអាត្មាមិនជាអ្នកចេះជ្រៅអីទេបារាំងប៉ុន្តែថាដឹងអញ្ចឹងដែរព្រោះថាភាសាគឺបងក្ដិញពាក្យស្រែបងក្ដិញនេះហើយគឺបានសន្និដ្ឋានថាប្រសិនបើទូទៅសង្គមនេះប្រឡងប្រជាចូលក្រសួងណាមួយហើយប្រយោជន៍បើសិនជាទូសង្គមប្រទេសដាក់ចូលឲ្យនរតាមធានអានឹងខុស នឹងណាខ្លួនបានអាញាពីណាអំណាចពីណាសម្ដេចប្រមុខរដ្ឋហ៎សម្ដេចប្រមុខរដ្ឋឡាយអញ្ចឹងហ៎ យកទៅអូមចោទូ អានេះចោលលោកអាត្មាថាឲ្យគាត់លឺចោលបំផ្លាញជាតិចោលបំផ្លាញជាតិសោះអាត្មាហៅអាចោលឲ្យវាមកប្តឹងវាអាត្មាទៅថាបំសុកចិត្តឲ្យលើកគ្នា5 5អ្នកបាន500មកវិហារវត្តបណ្ណាឡំចុះបាន500អង្គុយខាងក្រោមមានថាអីគ្រប់ព្រោះអាត្មាម្នាក់ឯងដឹងទៅពីរឿងអសរហ្នឹងតើពួកឲ្យលោកសង្ឃអង្គុយស្ដាប់បាច់មីក្រូទៅចំបាំងណាឈ្នះណាចំណាមកលោកវិញនិយាយទៅយកអត់លោកមនុស្សធ្វើមនុស្សធ្វើឲ្យពីស្ងាត់ថាធ្វើប្របើលោកបានបាសូយេបាសូយេបានលិះសង់អីកាដាស់មកពីភាសាបារាំងអាត្មាមិនទៅដៀវអីសត្វអស់លោកហើយបច្ចេកទេសប៉ុន្តែបច្ចេកទេសទៅអក្សរបារាំងឯនោះខ្មែរលោកអត់បច្ចេកទេគ្មានបច្ចេកអីទេបច្ចុប្បន្នបានតែជំនាញអីបើចង់ធ្វើអង់គ្លេសធ្វើទៅទៅរកតាក់មួយនៅសំធ្វើនៅណានេះខ្មែរបំមួយរៀង4 6មករៀងនៅសៅនោះគឺប្រមកបាត់ខ្មែរមិនប្រមកខ្មែរលោកសង្ឃលោកសង្ឃជាង3000វត្តនេះគឺមិនឈួតទេអាលោកសង្ឃនេះក៏លោកសង្ឃអាត្មាមិនធ្វើមួយគាត់លោកធ្វើអោទីលោកសង្ឃក៏លោកសង្ឃតាតាគាត់គាត់មុនគាត់គាត់ដែរគាត់ចូលដៃលោកសង្ឃឥឡូវបើថាខ្លួនមកធ្វើអញ្ចឹងឲ្យប្រឡងឲ្យគេឆ្លាក់អានឹងគេនឹងប្តឹងបើកូនអាត្មាវិញប្តឹងឥឡូវទូលសម្ដេចថាហេតុអីក៏អត់គេឆ្លាក់បើគេសរសេរត្រូវតាមគ្រូមេបាអានេះហើយដែលអាត្មាជំរាបនៅអាត្មាជំរាបលោករដ្ឋមន្ត្រីក្រសួងអប់រំជាតិសពថ្ងៃអាត្មាថាអបយ៉ាងដែលបិទមានមួយប្រមីនៅក្នុងក្រសួងលោកលោកព្រះតប្រឹងប្រឹងអសរប៉ុន្តែមួយប្រមីណាដែលមួយប្រមីដែលដល់មកប្រឡែងស្រឡាក់អីទៅលោកប្រយ័ត្នរស់អញមួយប្រមីហ្នឹងតាមពិសាឈាមលោកណាពីក្រសួងលោកណាអាត្មាដឹងហេតុអីក៏អាត្មាដឹងអាត្មាមានធ្វើអ្នកស៊ើបអីគឺពួកកូនសិស្សហ្នឹងវាទៅរៀនខាងករុកោសលខាងអីអាសិស្សហ្នឹងវានៅវត្តក៏មាននៅផ្ទះក៏មានជាមនុស្សមានបាក់ធីមានចិត្តផ្សេងមានមិនជឿពួកហ្នឹងព្រោះចេះតែបង្ខំវាព្រោះមិននិយាយប្រាប់អញ្ចឹងថាបើមិនតាមគេគេមិនឲ្យជាប់អាត្មាថានោះស្រាច់គេចុះអញមិនទទួលត្រាយអាត្មាមិនប្រកាន់ទៅខ្លួនហ្នឹងលោកកូនចៅអាត្មាចំណងអាទៅបត់ទៅធ្វើអញ្ចឹងហើយមិនទៅជាប្រសក់ចិត្តទៅឲ្យធ្លាក់ឲ្យអីចឹងមកគេសរសេរត្រូវឲ្យគេឆ្លាក់ឲ្យគេតាមខ្លួននៃគម្រប់នោះនេះអាត្មានិយាយទៅដូចជាធ្ងន់ណាមិនធ្ងន់មិនតាមអីទៅប៉ុន្តែអាត្មាការពារជាតិការពារភាសារបស់ខ្លួនឯកហេតុអីក៏បើចឹងទៅបានជាការនៅតែកំបាំងរួចខ្លួនបានអំណាចពីណាមានបរិយាក្រមបរិយាក្រមណាតាំងឲ្យខ្លួនធ្វើចិត្តគឺខ្លួនបានធ្វើជាធំក្នុងមុខការមួយមួយខ្លួនយកលទ្ធិខ្លួនទៅបំផ្លាញរបស់គេចាស់រួចតាមនឹងតាមគេឲ្យគេខុសព្រោះអ្នកខុសនេះមិនប្រសពចិត្តអ្នកខុសនេះបាននិយាយទៅមនុស្សគម្រប់ចង់ជាប់អមុអាត្មានៅប្រមាណអាចឲ្យឆ្លោះបតៃជុំនិយាយដើម្បីឲ្យស្រួលទេហើយគ្រូហ្នឹងក៏នៅតាមប្រកបក្រសួងអប់រំជាតិលោករដ្ឋមន្ត្រីអប់រំជាតិជាអធិបតីលើក្រសួងហើយមកអស់ហ្នឹងវាជាកូនចៅអស់លោកហើយទៅបើក្បត់លោកនៅមុខអីចឹងអីក៏លោកនៅជាសក់ទៅ លោកដែលធ្វើរដ្ឋមន្ត្រីក្រសួងអប់រំជាតិប្រមាណតមកឲ្យលោកនឹងលោកយ៉ាងម៉េចនឹងមកវល់ខ្លាំងអស់នឹងលោកទៅធ្វើទៅអីវាឈប់ទៅបើលោកណាទៅត្រង់ដល់ទៅគឺសម្ដេចទៅតគុំគុំវាមិនបោទេប៉ុន្តែចេះតែស្ងៀមស្ងៀមអត់ទាំងខ្លាំងជាសាជាតិឲ្យអាបានបើកវាឡើងចឹងអានេះគេហៅអំបាអំបានោះចៃទូជួយដល់នៅក្បាលអាមេធំគេហៅចៃអាតូចទៅគេហៅអំបាអានេះអំបារបស់ក្រសួងអប់រំជាតិមិនចៃបើចៃវាចេញមកលើចៃទៅច្រើនវាបើធ្លាក់បងមកគុំទៅថាចៃវាឡើងមកវាដូចសត្វលើតាមបាក់នៅប្រាប់ពីក្រោមនេះធម្មកនេះនេះអាហារបើបុគ្គលទៅអាត្មានិយាយថាបើបុគ្គលមកអានេះជាអំបាក់របស់ក្រសួងអប់រំជាតិជាអំបាក់របស់ភាសាជាតិប៉ុន្តែអាត្មាហ៊ានទាយអាត្មាយកកាន់តែក្រាលហើយវានៅប្រមាណដូចជាបើនិយាយថាវាធំក្លំទៅជប់សទៅហើយប៉ុន្តែអាត្មាហ៊ានទាយទុកសុំឲ្យលោកចំណាំថាបើជាហេតុនឹងកើតឡើងខាងផ្លូវអសរសាស្ត្រឲ្យទៅជាបែបអញ្ចឹងអាត្មាថាមានសង្គ្រាមអសរសាស្ត្រមួយពេលនៅប្រទេសកម្ពុជាអូយសង្គ្រាមនឹងមិនឈ្នះគេអ្នកកាន់របៀបពីដើមហេតុអីក៏មិនឈ្នះពីព្រោះខ្មែរមានចំនួនច្រើនគេអត់យល់អញ្ចឹងទេនិយាយយ៉ាងពិសេសទៅគឺលោកសង្ឃលោកសង្ឃគេមានសក្តិទេបើគេបានทำគេរៀនដែរលោកសង្ឃខ្លះទុយមួយមែនឲ្យគេជឿនអីមិនបមិនបហើយលោកសង្ឃខ្លះគេគាត់បដែរអូយបាសក់ជឿនវត្តហ្នឹងវាឈប់ទៅនៅក្នុងជឿលោកសង្ឃបើហើយទៅលោកសង្ឃទៅអ៊ំឡើងបាសក់ហ្នឹងក៏ដែរនិយាយតាមអូនអត់ទៅណាគេមិនប្រមាថតែគេបីជើងទាល់អានេះទៅប្រមាថគេបីជើងនេះទៅចូលថាអញធ្វើចឹងឲ្យប្រយោជន៍ឲ្យមានទៅយ៉ាងម៉េចឲ្យមានឆ្លើយយ៉ាងម៉េចឆ្លើយរួចចុះបើឯងរៀនបារាំងមិនក៏បាត់តាសតសតេមួយហ្នឹងឯងគោរពបារាំងហ្នឹងទៅណាអូនឯងជាតិខ្មែរកើតនៅប្រទេសនេះស៊ីក្តាមស៊ីខ្យងស៊ីបីប្រទេសប្រសិនតែបើនៅឆ្ងាយនោះបើទៅអ្នកឆ្ងាយទៅអ្នកអីឯងឡើងដៃអីបានបាក់សូបានវិសងអីឯងមកគិតលុបអសរខ្មែរតាមចិត្តខ្លួនឯងស្ទុះរួចទេបើប៉ុន្តែនឹកទៅគេដកចោលពីកន្លែងហ្នឹងពីនីរទេសក៏មិនដឹងពីរេវកេក៏មិនដឹងទុកគេក្រន់ហ្នឹងតែអាត្មាបើនៅរស់អាត្មាអត់សុខចិត្តទេអត់ចង់អស់នឹងប៉ុនជំនឿសោះបានគេពូមួឥឡូវថាបើលឺហើយថាទៅតលោកតានឹងមកមកវត្តណាឡំ500នាក់មកបានពីព្រោះមានកន្លែងពីរបើលើសពី500ជំអៀតខាងជុំវិញវានឹងបាក់តោបាក់លើឲ្យស្ដាប់ហើយខាត់ទឹកទៀតតបានអូអាត្មាតែម្នាក់ឯងមិននៅពួរទេប៉ុន្តែអត់ឆ្លើយប៉ុននេះសោះពីព្រោះក្មេងនេះលងនេះនិយាយទៅថាលងងសក់ទៀតបានប៉ុន្តែថាលងងមិនទៅជារងអត់យល់ទេគឺខំប្រឹងសម្រិតសម្រាំងអាសាអនំតំណតំណតាមពាក្យចាស់ដែលវាផុតវាផ្លាត់ពីកែពីលុយដែរព្រោះចាស់នេះក៏គឺមិនហ៊ានចោលដែរឧបមាលោកសរសេរពុនរាយលោកសរសេរដល់មានពាក្យចាស់ដែលឆ្លងព្រោះនោះបុរាណក៏ទៅក្នុងការលើមកចឹងគាត់ដល់ក្រោយនេះគឺកម្រងទៅធម្មក៏ទៅពោណាកម្រួររឿងយក សេចេះវិញនេះហៅថាគេសម្រិតសម្រាំងស្រុកថ្ងៃមានប៉ុណ្ណឹងជាដើមទៅចុះទូនៅច្បាស់លាស់នោះក៏គេនរវត្តនកវត្តបតតៃខ្លួនតាក៏គេបដីទៅមកនឹងនឹងប្រឡានឹងប្រឡារយទៅតែឥឡូវគឺគេនរបតវាបល័យមកពីដំណាក់នរទៅនរប្រថាមនុស្សនរដែលយើងហៅថានរណានរូណានរប្រថាមនុស្សតទៅប្រថាម្ចាស់នរបដីថាម្ចាស់មនុស្សគឺព្រះរាជាគឺព្រះមហាក្សត្រសោយរាជហៅព្រះនរបដីប៉ុន្តែដល់វាផ្លាត់ដូចទៅយករមកវត្តណោព្រោះអានឹងគេបើធ្វើវចនានុក្រមគេទុកដែរគេឲ្យមើលកែងខ្លួនទៅដល់នរៈបតិនឹងវាមិនឃើញគេទុកនរបដីនឹងថាឲ្យជំនួយពាក្យនរៈបដីគឺគេអាននរបដីដែរពុនរាយគឺទៅធ្វើកនរនឹងរៀបប្រវត្តិយកតកគេឲ្យមើលពុនរាយពីព្រោះពុនមកពីពាក្យថាវណ្ណៈយកវជាកទៅជាពុនរាយពាក្យខ្មែរគឺវិរៈវណ្ណៈប្រែថាពណ៌សម្បុរពន្លឺពន្លឺដូចរាយក្នុងទៅព្រាតព្រាតទៅគេហៅពុនរាយគឺថាពន្លឺវារាយគេរកឲ្យចឹងគេខំប្រឹងរកដើម្បីសម្រែតម្រង់ឡើងវិញខ្លួនមិនគិតសម្រង់គិតតែពីកំផ្លាញអូយថាភាសាខ្មែរពិបាកចុះបើពិបាកខ្លួនទៅរៀនបារាំងទៅអីបារាំងហ្នឹងឲ្យខ្លួនហ៎ដាក់ធ្វើស្រែចំការទៅរកស៊ីទៅកាប់ឈើទៅកាប់អស់លក់ទៅដូចជារាជជាគេមានងាប់អីទេគាត់ថាខ្លួនមានជាយាមប្រឹងរៀនទៅសម័យនេះវាត្រូវទៅចេះបច្ចេកទេសឯកទេសអីបើត្រូវតែភាសាអស់នឹងយើងត្រូវចេះនឹងវាល្អហើយដើម្បីឲ្យជាតិកំកើងនេះដល់បានចំណេះហ្នឹងមកគិតយកមកនាំគ្នាច្បាំងបំផ្លាញជាតិជំនួសថាជាតិទៅមកមិនស្មាស់ទៅអាត្មាជាបថានេះអូជាអាត្មាមកបំផ្លាញមនុស្សអាត្មាតែតែពីព្រោះតែវានៅតែព្រុសបុកបុកអញ្ចឹងវាមានថាវាស់វាស់ណាស់នេះត្រង់ត្រង់ឲ្យត្រង់អីខ្លួនចេះទៅលុបចោលចុះត្រង់ឲ្យលឹកត្រង់ឲ្យឡនេះទៅលុបចោលផងព្រោះគោអានឹងឲ្យនឹងឲ្យរបស់ពុកថាឲ្យគេទៅណាឲ្យខ្ញុំឲ្យគេនោះនឹងមិនគឺគិតរួចខ្រាច់អស់ហើយអសអស់នេះគឺមិនមែនយូរមើលអូយលួចណាស់តែលួចបានជឿក្លាវជ្រៅទៅយកសភៅវិយាក៏យកសភៅអីមកលួចទៅពីសភៅអាត្មាម្ចាស់សភៅនៅរស់ចងងវត្តណាឡំលួចក្បែរខ្នងលួចយកបច្ច័យមួយផាប់ខំលួចយកអីទៅធ្វើដល់ទៅធ្វើនឹងត្រូវតាមលួចហ្នឹងយកទៅបំផ្លាញទៀតយកទៅបំបែកតាមលួចបត់ទៀតណាលួចមួយសល់ទេទុកពាក្យថាភ័យលឹងថាពងលឹងថានាមនាមគុណនាមសត្វនាមអីគេរិយាគេរិយាវិសេសអីនឹងយកពីណាយកទៅសភៅអាត្មានេះណាមពីដើមពីដើមសតកលាដូចបានលើឡើងទៅនងគេណាពាក្យនេះ